ាបសួរទស្សនិកជនជាទីគោរពការបង្កើតមជ្ឈមណ្ឌលផ្តល់ព័ត៌មានពីការចុះឈ្មោះបោះឆ្នោតឆ្នាំ2017មានគោលបំណងឲ្យប្រជាពលរដ្ឋទទួលបានព័ត៌មានស្ដីពីការធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2017ដើម្បីឲ្យពួកគាត់ទៅពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតឆ្នាំ2017មជ្ឈមណ្ឌលផ្តល់ព័ត៌មាននេះបានបង្កើតឡើងដោយមានកិច្ចសហការរវាងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងអង្គការចៃការដែលមានការិយាល័យនៅក្នុងផ្សារទំនើបអ៊ីអននៅក្នុងពិធីសម្ពោធមជ្ឈមណ្ឌលផ្តល់ព័ត៌មានពីការចុះឈ្មោះបោះឆ្នោតឆ្នាំ2017អាយ៉ដាមហងពុទ្ធាបានមានប្រសាសន៍ថានេះគឺជាលើកទី1ដែលរួមមានសម្រាប់ប្រទេសកម្ពុជាកម្ពុជាក៏រួមមានរៀបចំនៅមជ្ឈមណ្ឌលផ្តល់ព័ត៌មានសម្រាប់ការបោះឆ្នោតដែរជំនឿចំពោះបងប្អូនដែលអញ្ជើញមកផ្សារអ៊ីអនបើសិនបើមានចំណងឯកព័ត៌មានចុះឈ្មោះឆ្នោតអាចអញ្ជើញមកមជ្ឈមណ្ឌលផ្តល់ព័ត៌មានដើម្បីទទួលបាននៅព័ត៌មានទាំងឡាយពាក់ព័ន្ធនឹងការចុះឈ្មោះឆ្នោតនេះបាទទស្សនិកជនជាទីមេត្រីអាយ៉ដាមហងពុទ្ធាសមាជិកនិងជាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានជម្រាបជូនរួចមកហើយនៅក្នុងពិធីសម្ពោធមជ្ឈមណ្ឌលផ្តល់ព័ត៌មានពីការចុះឈ្មោះបោះឆ្នោតឆ្នាំ2017នៅក្នុងពិធីសម្ពោធនេះផងដែរលោកស្រីអ៊ីម៉ៃដែលជាតំណាងរបស់អង្គការចៃការបានចូលរួមសហការក្នុងការបង្កើតមជ្ឈមណ្ឌលផ្តល់ព័ត៌មាននេះបានមានប្រសាសន៍ថាគោលបំណងរបស់មជ្ឈមណ្ឌលយើងគឺសម្រាប់ផ្តល់ព័ត៌មានសុក្រិតនិងភាពងាយស្រួលដល់ប្រជាពលរដ្ឋហើយក៏អញ្ជើញនិងអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមទៅចុះឈ្មោះបោះឆ្នោតក្នុងនាមអូនជាក្រុមការងារផ្ទាល់នៃមជ្ឈមណ្ឌលផ្តល់ព័ត៌មានស្ដីពីការចុះឈ្មោះបោះឆ្នោតឆ្នាំ2017នេះចង់សួរបងប្អូនថាតើមជ្ឈមណ្ឌលនេះចាប់ផ្ដើមបើកដំណើរការតាំងពីពេលណាមកហើយបើកដំណើរការហ្នឹងពីម៉ោងប្រហែលដល់ម៉ោងប្រហែលហើយចំពោះការបែងចែកកម្មវិធីវិញយ៉ាងម៉េចដែរមួយទៀតចំពោះសារៈសំខាន់នៃមជ្ឈមណ្ឌលផ្តល់ព័ត៌មាននេះតើមានសារៈសំខាន់អីខ្លះដែរអាចបកស្រាយបានមជ្ឈមណ្ឌលនៃការផ្តល់ព័ត៌មាននេះចាប់ផ្ដើមឡើងតាំងពីថ្ងៃទី30ខែសីហារហូតដល់ថ្ងៃទី5ខែវិច្ឆិកាជារៀងរាល់ថ្ងៃចាប់ពីម៉ោង 11:30 នាទីពេលព្រឹករហូតដល់ម៉ោង 7 យប់ការបែងចែកនៃការផ្តល់ព័ត៌មាននេះគឺថ្ងៃដំបូងគឺថ្ងៃទី30ខែសីហានៅជាន់តដីនៅផ្សារទំនើបអ៊ីអនហើយកាថា Living Plaza ហើយការផ្តល់ព័ត៌មាននេះចាប់ពី31ខែសីហារហូតដល់ថ្ងៃទី5ខែវិច្ឆិកាដែលនៅជាន់ទី1ដែលហៅថា Riverfront នៅផ្សារទំនើបអ៊ីអនជាការពិតណាស់មជ្ឈមណ្ឌលព័ត៌មានផ្តល់ព័ត៌មានការចុះឈ្មោះបោះឆ្នោតមានសារៈសំខាន់សម្រាប់ជនព័ត៌មានដល់ប្រជាពលរដ្ឋស្ដីពីការធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតនិងការចុះឈ្មោះបោះឆ្នោតដើម្បីឲ្យប្រជាពលរដ្ឋមានឈ្មោះក្នុងបញ្ជីបោះឆ្នោតនិងធ្វើការបោះឆ្នោតសម្រាប់ថ្នាក់ជាតិនៅឆ្នាំ2018ទស្សនិកជនជាទីមេត្រីចង់ដឹងថាតើចំណាប់អារម្មណ៍របស់ប្រជាពលរដ្ឋយ៉ាងណានោះជុំវិញមជ្ឈមណ្ឌលផ្តល់ព័ត៌មានពីការចុះឈ្មោះបោះឆ្នោតឆ្នាំ2017សូមជួបជាមួយប្រជាពលរដ្ឋដូចតទៅខ្ញុំគិតថាមជ្ឈមណ្ឌលផ្តល់ព័ត៌មាននេះមានសារៈសំខាន់ខ្លាំងសម្រាប់ប្រជាពលរដ្ឋខ្មែរយើងដើម្បីជូនដំណឹងទៅដល់ប្រជាពលរដ្ឋខ្មែរយើងឲ្យដឹងពីការធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះបោះឆ្នោតថ្មីសម្រាប់ឆ្នាំ2017ហ្នឹងបាទខ្ញុំបាទឈ្មោះសុនយើងមជ្ឈមណ្ឌលនេះបានផ្ដល់ព័ត៌មានឬក៏មានភាពងាយស្រួលបំផុតសម្រាប់ប្រជាជនក្នុងការស្វែងយល់ឬក៏ដឹងព័ត៌មានអំពីទីកន្លែងសម្រាប់យើងក្នុងការបោះឆ្នោតជាដើមអញ្ចឹងខ្ញុំសំណូមពរថាបើសិនជាអាចមានទីតាំងនេះបន្ថែមទៀតក្នុងបណ្ដាដែលប្រជាជនឬក៏ទីតាំងដែលប្រជាជនដែលប្រជាជននឹងអាចតាក់ទងបាន
កាន់តែច្រើនជាងនេះទៀតគឺមានភាពងាយស្រួលសម្រាប់ប្រជាជនទស្សនិកជនជាទីគោរពបងប្អូនប្រជាពលរដ្ឋបានជ្រាបហើយអំពីមជ្ឈមណ្ឌលផ្ដល់ព័ត៌មាននៅផ្សារទំនើបអ៊ីអនដូច្នេះសូមប្រជាពលរដ្ឋអញ្ជើញទៅសាកសួរព័ត៌មាននៅមជ្ឈមណ្ឌលផ្ដល់ព័ត៌មានពីការចុះឈ្មោះបោះឆ្នោតនេះបានដែលមានទីតាំងនៅផ្សារទំនើបអ៊ីអនដែលបើកជារៀងរាល់ថ្ងៃចាប់ពីម៉ោង 11:30 នាទីព្រឹកដល់ម៉ោង 7 យប់រហូតដល់ថ្ងៃទី 5 ខែវិច្ឆិកាឆ្នាំ 2017 កុំ 3 ខានសូមអរគុណ